មនុស្សភាគច្រើនគ្មានថ្ងៃអាចបំភ្លេចបាននោះទេកំពូលមេឃដ៏សាហាវយងក្នុងជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រពីព្រោះតែរឿងរ៉ាវរបស់ពួកគេបានធ្វើឲ្យប្រជាជនទាំងអស់នៅទូទាំងពិភពលោកមានការឈឺចាប់ខ្លាចផ្សានិងត្រូវបានគេសរសេរទុកនៅក្នុងឯកសារសម្រាប់ឲ្យក្មេងៗជំនាន់ក្រោយបានស្គាល់ពួកគេប៉ុន្តែនៅក្នុងកំណត់ហេតុខ្លះមិនបានកត់ត្រាអំពីសាច់សាលោហិតជំនាន់ក្រោយរបស់ពួកគេឡើយតើអ្នកទាំងអស់គ្នាមានឆ្ងល់ដែរឬទេសាច់ឈាមរបស់ពួកគេទាំងនោះទៅណាអត់ទៅហើយហើយថាតើពួកគេមានជីវភាពរស់នៅបែបណានេះបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងសូមអញ្ជើញតាមដានទស្សនាជាបន្តនៅក្នុងខ្សែវីដេអូមួយនេះដែលខ្ញុំបាទនឹងបង្ហាញជូនអំពីសាច់ឈាមរបស់មេដឹកនាំទាំង4រូបឲ្យលោកអ្នកបានដឹងទី1អ្នកបន្តវេនពីហឺម៉ាន់កូរីងបេធីណាគឺជាអ្នកបន្តវេនពីហឺម៉ាន់កូរីងនាងគឺជាកូនស្រីរបស់ម្ដាយមីងហឺម៉ាន់ហើយហឺម៉ាន់នេះគឺជាមេដឹកនាំរបស់ក្រុមរីឆថេកនៅក្នុងសម័យសង្គ្រាមលោកបរិះដែលមានឥទ្ធិពលបន្តពីហ៊ីតលៀគឺលោកហាម៉ាន់នេះហើយហេតុផលដែលគាត់បានលើកបេធីណាគឺជាអ្នកបន្តវេនជំនួសគាត់គឺដោយសារតែគាត់បានមើលឃើញពីមហិច្ឆតានិងសេចក្តីអង់អាចរបស់នាងទី2អូដេហ៊ូសេនគឺមានភាពសាហាវយងខ្នងជាងឪពុករបស់ខ្លួនទៅទៀតអូដេហ៊ូសេនគឺជាកូនប្រុសបង្កើតរបស់សាដាមហ៊ូសេនដែលជាមេដឹកនាំដ៏កាចសាហាវមួយរូបលោកអូដេហ៊ូសេនបន្តវេនពីឪពុករបស់ខ្លួននៅក្នុងឆ្នាំ1988ហើយលោកគឺជាមេដឹកនាំម្នាក់ដែលខុសខើខ្លាំងណាស់លោកបានធ្វើការកាប់សម្លាប់ធ្វើទារុណកម្មនិងធ្វើការរំលោភបំពានទៅលើមនុស្សជាច្រើនពាន់នាក់នៅក្នុងឆ្នាំ2003លោកត្រូវបានកងទ័ពអាមេរិកសម្លាប់ចោលហើយក្រោយពីការស្លាប់របស់អូដេហ៊ូសេនបានរយៈពេលប្រមាណពី2ទៅ3ខែក្រោយមកសម្បុករបស់ត្រកូលហ៊ូសេនទាំងអស់ត្រូវបានបំផ្លាញដោយស្នាដៃរបស់អាមេរិកទី3កូនស្រីរបស់ Joseph Stalin Lena Peters គឺជាកូនស្រីបង្កើតរបស់មេដឹកនាំផ្ដាច់ការ Joseph Stalin នាងត្រូវបានគេរកឃើញថាបានក្លាយទៅជាពលរដ្ឋអាមេរិកនៅក្នុងឆ្នាំ1967នាងគឺជាអ្នកនិពន្ធនិងជាគ្រូបង្រៀននៅក្នុងអំឡុងសង្គ្រាមលោកលើកទី2នាងបានបដិសេធទៅក្នុងការជួយប្អូនប្រុសរបស់នាងពីជំរំរបស់កងទ័ពណាស៊ីដោយសារតែហេតុផលមួយចំនួនដែលនាងមិនបានប្រាប់ទី4កូនស្រីរបស់លោកម៉ៅសេតុងលីណាគឺជាកូនស្រីបង្ការរបស់មេដឹកនាំផ្ដាច់ការចិនម៉ៅសេតុងដែលនាងបានកើតនៅក្នុងឆ្នាំ1940និងបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យមួយនៅទីក្រុងប៉េកាំងនៅក្នុងឆ្នាំ1965នាងបានបញ្ចប់ការសិក្សាផ្នែកប្រវត្តិសាស្ត្រនិងបានចូលបម្រើការងារនៅក្នុងក្រសួងសារព័ត៌មានរបស់សាធារណរដ្ឋប្រជាមានិតចិន។